Hello there! Welcome back to the channel. Today we're gonna talk about everyday English and we're gonna be looking at some useful phrases that you can use on your daily basis. So without any further delay, let's jump in! <coughs> everyday english តែក្នុងមេរៀននឹងគឺខ្ញុំនឹងលើកឡើងពី clear ដែលយើងប្រើដែលយើងអាចប្រើជាប្រចាំថ្ងៃបានណាបាទអញ្ចឹងចង់ដឹងថា clear ទាំងអស់ហ្នឹងមានអីជាខ្លះតោះ let's go អញ្ចឹងទី1គឺខ្ញុំចង់និយាយបាទទាក់ទងទៅនឹង greeting people okay greeting people ឬ greeting greeting ឬ greeting yeah greeting people manner ការស្វាគមន៍គ្នានៅពេលដែលយើងជួបគ្នាយើងរាក់ទាក់គ្នាអីចឹងណាបែរអញ្ចឹង greeting people គឺមានជា formal ហើយនិង informal formal formal មានន័យថាផ្លូវការផ្លូវការមានន័យថាយើងប្រាើបាទយកជាសាច់ការយើងនយាយនៅក្នុងការងារយើងនយាយនៅក្នុងអឺថាថាស្ថានភាពមួយដែលមិនមែនជាស្ថានភាព បាទដូចជាមួយមេភ័ក្រឬក៏ជាមួយបងប្អូនអីចឹងណាអញ្ចឹងអានេះគេហៅថាផ្លូវការបើនិយាយឲ្យស្រួលទៅគឺគេហៅថាក្នុងជាសាច់ការតែម្ដងណាស្ថានភាពជាសាច់ជាសាច់ការជាផ្លូវការបាទគឺមានដូចអញ្ចឹងអញ្ចឹងផ្លូវការបាទយើងមានជាឃ្លាមួយចំនួនដូចជា good morning ណាហី good morning ឧទាហរណ៍ថាយើងនៅក្នុងបាទពិធីអង្គប្រជុំមួយ យើងអាចនិយាយ hello អីចឹងណាបាទអញ្ចឹងយើងនិយាយ good morning អី good morning good morning good morning អញ្ចឹង good morning គឺយើងប្រែថាសួស្ដីឬក៏អាចបកប្រែអីគេអារុនសួស្ដីអញ្ចឹងក៏បានដែរណាគឺយើងប្រែទៅពេលព្រឹក good morning And the next one good afternoon good afternoon ចឹងអានឹងរៀនជួបមកបាទ D នឹងយកទៅជួបជាមួយបាទអឺជាងខាងមុខនោះមកព្រោះតែជា Good afternoon Good afternoon មកកញ្ញាដែលយើងអានថា Good afternoon អានឹងវាទៅគេហៅថាដោយយើងអានមកពាក្យពាក្យដាច់ហ្នឹងអញ្ចឹងនៅក្នុងការនិយាយគេអត់និយាយផ្ដាច់ចឹងទេកន្លែងណាដែលជួបបានគឺគេជួបហើយណាបាទគេជួបហើយអញ្ចឹងវាទៅ Good afternoon Good afternoon បាទអញ្ចឹងមានឫសួស្តីប៉ុន្តែយើងប្រើនៅពេលសៀលអញ្ចឹងណាបាទពេលសៀលហើយចុងក្រោយគឺយើងមាន Good evening. Good evening. Good evening. All right. Good evening. មេនអាចសុស្ដីដូចគ្នាយើងប្រែនៅពេលល្ងាចហ៎អញ្ចឹងយើងអាចជួបបានដូចគ្នាណាកន្លែងហ្នឹង Good evening not good evening but សន្ថាយើងអាចរៀនជួបបានរៀនជួបបានហើយទៅណា Good evening Good evening Good evening អូខេមេនអាចសុស្ដីយើងប្រែនៅពេលល្ងាចអញ្ចឹងអាហ្នឹងនៅពេលដែលយើងជួបគ្នាជាផ្លូវការយើងនិយាយទៅកាន់គ្រូយើងនិយាយបាទទៅកាន់អឺ ការងារក្នុងបប្រតិបត្តិការងារអីចឹងទៅកាន់មេរបស់យើងអីចឹងណាបាទអញ្ចឹងយើងអាចទៅ Hello hi អីចឹងណាបាទគឺយើងអរអាចនិយាយជាងនេះគឺយើងនិយាយ Good morning good afternoon good evening អូខេអានេះយើងអាចបកប្រែអីចឹងក៏បានដែរបកប្រែថាជំរាបសួរជាភាសាខ្មែរយើងពីព្រោះថានៅពេលដែលយើងប្រើក្នុងភាសាខ្មែរយើងគឺយើងអរនិយាយថាសួស្តីទេគឺយើងនិយាយថាជំរាបសួរ អូខេបាទឬក៏ជំន ्रिय ស៊ូបាទតែអញ្ចឹងណាបាទអញ្ចឹងរវាងជំន ्रिय ស៊ូហើយនិងស៊ូស្ដីគឺអាចថាវាមានលក្ខណៈខុសគ្នាបន្តិចណាបាទបើសិនជាយើងនិយាយជាលក្ខណៈធម្មតាគឺស៊ូស្ដីឯងចឹងទៅបើយើងនិយាយគេថាថាយកជាលក្ខណៈផ្លូវកាសគឺជំន ्रिय ស៊ូមានដូចចឹងទៅណាបើយើងអាចបកទៅតាមហ្នឹងទៅវាអាចមាននៃប្រែប្រួលខុសគ្នាតិចតួចឹងណា អីបែឥឡូវយើងនិយាយគ្នារួចហើយគឺ formal ឥឡូវបែជាលក្ខណៈ informal វិញគេនិយាយហ្មងនេះ informal អញ្ចឹង informal informal គឺមិនផ្លូវការមានដូចជា hello hello ហើយដូចខ្ញុំនិយាយអញ្ចឹងបែជាលក្ខណៈថាមិនមិនជាផ្លូវការអីទេយើងនិយាយគ្នាធម្មតាធម្មតាអញ្ចឹងណា hello hello បែអញ្ចឹងពាក្យហ្នឹងគឺយើងសង្កត់នៅខាងក្រោយបែអញ្ចឹងយើងអាន hello hello not hello hello មិនចឹងហ្នឹងណាបែអញ្ចឹង hi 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 គឺមានន័យដូចគ្នាណារីកបាទជាលក្ខណៈមិត្តភក្តិជិតស្និទ្ធហ្នឹងណាបាទចិត្តដិតអីចឹងទៅលេងប្រៅ Hi លេងប្រៅ Hello ហើយយើងប្រៅ Hey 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 Okay Hey what's up Hey what's up មានន័យថា Hello how are you ហឺមានន័យអ៊ីចឹងណាបាទចឹង Hey Hey មានន័យថា Hello Okay Hello រីក Hi ហឺចឹង Yeah របៀប ន blue... ិយាយថាស្វាគមន៍គ្នាជាលក្ខណៈມັນផ្លូវការខ្ញុំឲ្យតែ៣ប៉ុណ្ណឹងមានទៀតណាមានទៀតប៉ុន្តែខ្ញុំឲ្យតែប៉ុណ្ណឹងចុះហើយបន្ទាប់ពីយើងស្វាគមន៍គ្នាបាទ good morning ឬក៏ hello អីហើយគឺយើងនឹងប្រើឃ្លាបាទបន្តមកទៀតគឺនេះសួស្ដីសុខទុកអីណាបាទគឺតកតងទៅនឹង greeting people នឹងដែរទីអញ្ចឹងការសួស្ដីសុខទុកហ្នឹងគឺយើងមាន៣ប្រយោគដែរទីមួយគឺ how are okay how are you how are you how are you 誒សុខសบายអត់ហើយ clear មួយទៀតគឺបាទយើងអាចប្រើ how is everything how is everything how is everything អូខេ how is everything good morning how is everything អូខេ and the lunch one how are you doing អូខេ how are you doing អញ្ចឹងនៅពេលដែលគេនិយាយលឿនទៅ how are you doing how are you doing ខ្ញុំក៏ចូលចិត្តប្រើ clear នឹងដែរពីព្រោះងាយស្រួលបាទនិយាយទៅបាទអត់ ប្របាក់ដូចកតាអកដាលណាបាទ how is everything វាដូចប្របាក់នឹងនិយាយបាទអញ្ចឹងបើខាងក្រោមបើរឹកខាងលើអីគឺងាយស្រួលនិយាយ how are you doing how are you doing how are you doing អី how are you doing how are you doing how are you doing អរិយ how are you doing how are you doing រៀននិយាយអញ្ចឹងទៅណាបាទនៅពេលដែលយើងរៀនតកតងទៅនឹងអញ្ចឹងអញ្ចឹងអីគឺរៀននៅពេលដែលមើលវីដេអូបណ្ដាអាចថាបើ มันមានអ្នកនៅក្បែរទេយើងអាចនិយាយបាចេញមកណាបាទដើម្បីឲ្យឲ្យមួតរបស់យើងហ្នឹងបាទធ្វើតាមបានប្រកាសថាយើងគិតថាអូខេ I can do it I can do it យើងយើងអាចធ្វើបានប៉ុន្តែនៅពេលដែលនិយាយជាក់ស្ដែងអាចថាអត់បានក៏បាទមានដែរណាបាទអូខេចឹងឥឡូវយើងបើទៅមើល clear តកតងតាគេហៅថា infomol ចឹងបើមិនសិនណាมันផ្លូវការជាមួយមួតភ័ក្រជាមួយអីគេប្រើ clear មិនខ្ចីប្រើឲ្យយឺទៀតអត់ណាបាទ no how's it going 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 how are things how are things how are things what's going on what's going on what's going on? what's going on what's going on what's going on មានន <wheels> ័យដូចគ្នាគ្រាន់តែថាបើយើងប្រើជាលក្ខណៈមិនមិនផ្លូវការឬក៏មួយទៀតបើគេថាបើសិនជាមិនផ្លែហ្នឹងបើយើងអាចប្រើ what's up ហ៎ what's up what's up what's up មាន how are you អរហេ what's up អរហេដារ what's up ហ៎ what's up what's up មាន how are you អរ how are you ជាលក្ខណៈមិនផ្លូវការណាបាទអញ្ចឹងយើងយល់ហើយបើយើងចេះហើយថា អឺនៅពេលដែលយើងចង់សួរសុខទុក្ខគេជាលក្ខណៈបាទផ្លូវកាយយើងសួរហ្មេចហើយមិនផ្លូវកាយយើងយើងនិយាយហ្មេចអីចឹងណាចុះនៅពេលដែលយើងឆ្លើយចឹងយើងឆ្លើយក៏មានជាលក្ខណៈផ្លូវកាយឬក៏មិនផ្លូវកាយដែរណា Responding គឺបាទផ្លូវកាយយើងអាចបាទនិយាយថា I am fine thank you អ្ហ៎ណាបាទចឹងហ្នឹងគឺយើងឆ្លើយតបទៅគេវិញបាទជាលក្ខណៈផ្លូវកាយមែនទេ I am fine thank you នៅពេលដែលແມ່យើងបាទសួរ Hey how are you doing? ទៅគាត់ how are you? Uh, how's it going? អើតាមទៅគាត់ប្រើមិនខ្មិចបាទជារឿងរបស់គាត់ព្រោះបាទគាត់ធំជាងយើងមិនតែបើសិនជាយើងនិយាយទៅគាត់វិញធ្វើមិនខ្មិចបាទ formal ជាលក្ខណៈ formal អូខេ I am fine. Thank you. អ្ហ៎ Thank you. អស់សុខសบายទេអរគុណណា។ Everything is great. Uh, everything is great. អឺសុខសบายទេបើយើងបូកទៅតាមនេះមានន័យថាគ្រប់យ៉ាងគឺប្រ사អស្ចារណា។ group yang គឺអស្ចារអញ្ចឹងមានទេសុខសบายទេណាសុខសบายទេហើយចុងក្រោយបាទយើងងាយនិយាយថា I am well I am well I am well thank you thank you ឯងអាចថានៅពេលដែលយើងក្រោមគេបាទយើងនិយាយទៅកាន់គ្រូយើងនិយាយទៅកាន់បាទអឺនេះអីគឺយើងអាចប្រើ thank you វាអញ្ចឹងទៅណាបាទគឺគេថាថាជាការគួរសមណាបាទដាក់ thank you ទៅវិញទៅចុះបើសិនតែយើងនិយាយបាទឆ្លាតឆ្ល loan គ្នាជាលក្ខណៈ អឺធម្មតាដូចមຶតភៈដូចបាទអីចឹងបាទយើងនិយាយមិនឯណា info more ចឹងយើងអាច fine thanks ណា fine thanks ហឺមយ៉ាយើងមកឆ្លើយអីណាបាទគួសំអីទេណា but thanks ហឺម i'm alright i'm alright i'm alright i'm បាទកន្លែងនេះក៏នេះដែរបាទខ្ញុំឃើញកូនសិស្សភាច្រើនក៏អាន am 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 មែនឯង i am i'm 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 alright i'm alright ចឹង នៅពេលដែលយើងอ่านនៅលឿនទៅវាដូចជាប់គ្នាបែបខ្លៃនឹងចឹងណាតែមិនមែន I am all ឬក៏ I am all គឺដូចលឺទៅ I more I more I am all right I am all right I am all right okay I am all right ហឺហឺរហូត not so well not so well មិនសុខសុខសบายទេមិនសូវស្រួលទេមិនសូវសុខសบายហើយបើយើងនិយាយពីការឆ្លើយតបទៅនឹង បាទពាក្យថា how are you ឬក៏ how's it going how are you doing ឯហ្នឹងគឺមានច្រើនណាស់បាអង្គុយរាប់បាអង្គុយធ្វើមើលវីដេអូគឺបានមកវីដេអូហើយបាទអញ្ចឹងវាមានច្រើនអញ្ចឹងយើងរៀនខ្លះៗទៅណាបាទអញ្ចឹងកន្លងមកយើងឃើញគឺខ្ញុំឲ្យជាបាទឧទាហរណ៍33ណាជាជំរឹះ33ប្រើមួយណាក៏បានដែរប្រតែទៅទៅតាមស្ថានភាពទៅណាបាទមួយទៀតឃ្លាមួយទៀតដែលយើងបាទគួរយល់បាទគឺការការលាគ្នាណានេះការលាគ្នាអញ្ចឹងការលាគ្នាហ្នឹងគឺមានន័យថាអីគេបាទ clear ដែលយើងត្រូវប្រើគឺវាមានលក្ខណៈ formal in formal ដូចគ្នាដែរអញ្ចឹងបើមិនសិនតែយើងលាបាជាលក្ខណៈផ្លូវការយើងនិយាយម៉េចយើងនិយាយថា good bye good bye good bye ហើយ good bye ហើយនេះបើនិយាយឲ្យយូរយូរទៅមិននិយាយឲ្យលឿនទៅជាពិសេសបបទេจนជាដើមគេហ្មងអក្សរ d នឹងវាទៅជាអក្សរ b អញ្ចឹងយើងនឹងលឺថា may lue good bye good bye អត់លឺយ៉ាងไงនៅពេលគេនិយាយឲ្យលឿនវាទៅជា good bye good bye good Bye, goodbye. bài goodbye đầm bài gì đầm bài gì ài nghi Israel nè bài gì tới nghi à goodbye goodbye về về được bài ở Singapore goodbye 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 okay goodbye goodbye về tới đó goodbye goodbye alright bắt đầu bước đi have a nice day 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 nhưng nice nice ai bộ tôi tham bài này có bán hay có bán ha bài mình đi tha. Oh have a nice day ហ្នឹងគឺយើងប្រើនៅពេលដែលយើងនិយាយ good bye នៅពេលដែលយើងលាគ្នាណាបាទគឺយើងអាចប្រើឃ្លាយ៉ាងតែមាននៃដូច good bye ដែរណា have a nice day អឺហ៎ហើយប្រធមទៀត good night ណា good night good night ហ្នឹងគឺយើងប្រើពេលយប់បាទมันចាំបាច់ថាអូតោះលាគ្នាទៅគេងអីបាន good night ឯងបាទ អាចថាយើងដើរលេងបាទអីចឹងទៅទៅយប់អីចឹងទៅដល់ពេលយើងលាគ្នាយើងបែកគ្នាអីចឹងទៅក៏ good night ដែរណាយើងអាចប្រាប់ good night ទៅមែនណាបាទមិនមែនបាទមានន័យថាតตอนដែលយើងទៅហើយបាទទៅគេងហ្មងបាទក៏មិនមែនមានន័យចឹងទេបាទអូខេចឹង good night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  អឺលក្ខណៈ in form ហ្នឹងគឺมันផ្លូវការយើងនិយាយមិនបាទជាមួយមិត្តភក្តិយើងអីចឹងទៅមិត្តភក្តិជិតស្និទ្ធអីចឹងទៅយើងនិយាយមិនយល់ទេយើងនិយាយថា see you. see you. see អូខេ អានេះ I saw you បាទ you ជាទូទៅនៅពេលគេអានលឿនទៅវាទៅ year see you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  ហើយបាទលឺយ៉ាង see you see you hey see you បាទ see អញ្ចឹងក៏ខ្ញុំប្រើដែរនៅក្នុងវីដេអូបាទក្នុង channel ហ្នឹងគឺបាទនៅពេលខ្លះគឺខ្ញុំប្រើដែរ see អញ្ចឹងហើយអឺបន្តមកទៀតគឺ take care take care take care ជាទូទៅគឺប្រើដូចបាទអាយើងបាយគ្នាជាលក្ខណៈថាបាទមិនបាយគ្នា ថ្ងៃនេះជຸກវិញស្អែកណាបាទអញ្ចឹងអានេះគេប្រថា take care ណា take care take care រួចមួយ dien មិនសូវមានអ្នកប្រើទេបាទយើងអាចប្រើបានណាបាទមិនសូវមានអ្នកប្រើទេប៉ុន្តែយើងអាចប្រើបានរួចក៏បើយើងដឹងបាទប្រសើរជាងមិនដឹងណា take it easy ណា take it easy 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 anay, take it easy take it easy បាទអានេះលឿន take it easy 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 មានទេ លៀនហើយណាខ្ញុំជៀមអានបាទឲ្យលឿនហើយឲ្យច្រើនដងដើម្បីឲ្យយើងយល់ចាប់បានអញ្ចឹងណាបាទអញ្ចឹងបើសិនជាយើងយល់ហើយបាទឬក៏មិនទាន់យល់បាទអញ្ចឹងរៀនធ្វើស្ដាប់ម្ដងទៀតឯងក៏រៀនធ្វើធ្វើតាមយើងហ្នឹងណាបាទអញ្ចឹងនៅក្នុងការរៀនភាសាអង់គ្លេសពេលខ្លះគឺគឺយើងត្រូវធ្វើអញ្ចឹងមិនមែនថាគ្រប់ពេលគឺយើងត្រូវធ្វើអញ្ចឹងទេប៉ុន្តែបើសិនជាយើងចង់អភិវឌ្ឍការនិយាយឬក៏ការបច្ចេកសម្ដែងរបស់យើងហ្នឹងឲ្យបានកាន់តែល្អគឺ យើងត្រូវតែរៀននិយាយណានិយាយចេញមកគឺមិនថាអូខេចេះហើយចេះហើយណាអូខេខ្ញុំដូចនិយាយដែរដែរទេណាបាទអញ្ចឹងយកតកតងទៅនឹងមេរៀនហ្នឹងគឺមានតែប៉ុណ្្នឹងហ្នឹងក្នុងវីដេអូហ្នឹងអ வை ដែរខ្ញុំចង់ចែករំលែកអ្នកទាំងអស់គ្នាអញ្ចឹងអាចថាឃ្លាដែលខ្ញុំចែករំលែកហ្នឹងគឺ យកទៅប្រើប្រាស់បានណាបាទយកទៅប្រើប្រាស់បានជាប្រចាំថ្ងៃហើយយើងក៏នៅមានជាវីដេអូបន្តបន្តមកទៀតតកតងទៅនឹងឃ្លៀរដែលយើងប្រើប្រាស់ប្រចាំថ្ងៃណាអញ្ចឹងគុំភ្លេចបាទជួយចុច subscribe ដើម្បីបានទទួលនៅវីដេអូថ្មីថ្មីដែលខ្ញុំផុសនៅពេលក្រោយអញ្ចឹងណាអញ្ចឹងយ៉ាយើងនឹងជួបគ្នានៅវីដេអូក្រោយ see you